លោកអ្នកស្ដាប់ជាទីមេត្រីយើងងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមជាសំខាន់នៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងកិច្ចប្រជុំគំពូលអាស៊ានលើកទី44និងលើកទី45នៅក្នុងទីក្រុងវៀងចັນប្រទេសឡាវដែលប្រព្រឹត្តឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី8តុលាដល់ថ្ងៃទី13ខែតុលាឆ្នាំ2024នៅថ្ងៃទី1នៃកិច្ចប្រជុំគំពូលអាស៊ានថ្ងៃនេះ បានផ្ដើមជាមួយនឹងកិច្ចប្រជុំរាជវិរប្រទេសសមាជិកទាំង10ប្រទេសតែម្ដងជំនួញពោដេមីននេះយើងមានបតអន្តរកម្មពិសេសពីអៅស្រីពេជ្រអ្នកកសែតរបស់យើងដែលកំពុងតៃចោះយកពោដេមីនដៃផ្ដាល់នៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននេះទីក្រុងវៀងចັນប្រទេសឡាវ ស្រីពេជ្រថាតើនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី44និងលើកទី45នៅក្នុងទីក្រុងវៀងចັນប្រទេសឡាវតើមានរបៀបវារៈនិងជជែកលើប្រធានបាត់សំខាន់សំខាន់អ្វីខ្លះដែលតើស្រីពេជ្របាទចៅអ្តមក្នុងថ្ងៃទី9តុល្លារដែលជាថ្ងៃបើកឆាកដំបូងនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី44និង45នេះគឺមានកិច្ចប្រជុំរវាងប្រទេសសមាជិកទាំង10ប្រទេសនិងមានទីຫມួខាងការជាប្រទេសសង្កេតការ បន្ទាប់មកនៅថ្ងៃទី10កញ្ញានិងទី11កញ្ញាគឺជាកិច្ចប្រជុំកំពូលរអាវៀងអាស៊ានជាមួយប្រទេសដៃគូរួមមានកូរ៉េខាងត្បូងជប៉ុនអូស្ត្រាលីឥណ្ឌាចិនកាណាដាអាមេរិកនិងអង្គការសហប្រជាជាតិបន្ទាប់មកទៀតក៏នឹងមានជំនួបកម្ពូលអាស៊ានបូកនិងជំនួបកម្ពូលអាស៊ីបូព៌ាផងដែរ មានកំណត់សម្គាល់ចំនួន2ឧត្តមសម្រាប់កិច្ចប្រជុំកម្ពុលក្នុងប្រទេសឡាវឆ្នាំនេះគឺទី1ទីលัวខាងកើតដែលជាប្រទេសសង្កេតការអាស៊ានត្រូវបានអនុញ្ញាតឲ្យបញ្ចេញយោបល់នៅក្នុងកិច្ចប្រជុំនិងកំណត់សម្គាល់ទី2គឺអវតតមានប្រធានាធិបតីអ៊ីនដូនេស៊ីអាមេរិកនិងរុស្ស៊ីគូចំងជំរាបជូនដែរថាប្រតិការរួមនៅក្នុងថ្ងៃទី1នៃការបើកកិច្ចប្រជុំកម្ពុលអាស៊ានថ្ងៃនេះគឺល្អ លោប្រូអ្វីៗបានដំណើរការទៅដោយតាមកវិធីបានគ្រងទុកការពង្រឹងសន្តិសុខក្នុងក្រុងវៀងចັນគឺត្រូវបានធ្វើឡើងដល់កម្រិតកំពូលដោយមានការដាក់ពងរាយកម្លាំងតិហាននឹងប៉ូលីសនៅតាមស្ថានការពិសស្ថានការដែលទទួលឲ្យប្រមុខរថនិងប្រមុខរថថាពិបាលស្នាក់នៅ រីឯរឿងស្ទះចរាចរអាចថាជារឿងមួយធម្មតាទេឧត្តមព្រោះថាអតិភិបជាមងគឺការបោកផ្លូវសម្រាប់ដំណើរចេញចូលទៅកាន់កន្លែងប្រជុំរបស់គណៈប្រតិភូជាតិនិងអន្តរជាតិស្រីពេជ្រអំបញ្ញមីនេះស្រីពេជ្របានលើកឡើងថានៅថ្ងៃទី9តុលានេះគឺជាថ្ងៃទី1នៃកិច្ចប្រជុំអាស៊ានតើមានប្រធានរឿងអ្វីខ្លះដែលមេដឹកនាំអាស៊ានទាំង10ប្រទេសបានជជែកគ្នាជាសំខាន់នៅបាត់ ឧត្តមមុននឹងខ្ញុំជម្រាបអំពីខ្លឹមសារប្រធានបទនៃកិច្ចប្រជុំថ្ងៃនេះខ្ញុំចង់ជម្រាបព័ត៌មានពិសេសមួយស្ដីពីជំនួបក្រៅក្របខណ្ឌត្រីភាគីរវាងប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតជាមួយសមភិគីឡាវនិងវៀតណាម មានព័ត៌មានផ្លូវការណាទម្លាយឲ្យដឹងអំពីប្រធានរឿងដែលត្រូវបានលើកយកមកចែកជែកនោះទេក៏ប៉ុន្តែបើតាមវັດឈុជាតិវៀតណាមប្រមុខរដ្ឋាភិបាលទាំង3ប្រទេសបានឯកភាពឲ្យបង្កើតយន្តការត្រីភាគីជិះចរក្នុងគោលដៅរួមចំណៃពង្រឹងកិច្ចសហប្រតិបត្តិការនៅក្នុងចំណោមប្រទេសទាំង3នៅក្នុងវិស័យសេដ្ឋកិច្ចវិទ្យុយ og និងពាណិជ្ជកម្មជាដើមតាមប៉ ការឯកភាពដូចនេះក៏មានអ្វីខុសពីជំទប់ប្រមុខការទូតកម្ពុជានៅវៀតណាមនិងឡាវក្រៅខណ្ឌថ្មីថ្មីនៅសាធារណរដ្ឋអាមេរិកនោះទេមួយវិញទៀតជំទប់ទាំងពីរនេះធ្វើឡើងបន្ទាប់ពីកម្ពុជាសម្រាប់ដកខ្លួនចេញពីកិច្ចសហការតាមបណ្ដំត្រីកោន CLV DTA បែបដូចគ្នាស៊ី LVDTA និងបាយងតាមវត្ថុជីវិតវៀតណាម ព្រមក្រតិបាលទាំង3បានបដិញ្ញាជំរុញកិច្ចការប្រតិបត្តិការអភិវឌ្ឍនៅក្នុងតំបន់ព្រំដែនរួមដែលបដោតលើការឆ្លងកាត់ព្រំដែននិងការលើកម្ពស់ហេដ្ឋារចនាសម្ព័ន្ធការតបជួបការដឹកជញ្ជូននិងការតបជ접សេដ្ឋកិច្ចក្នុងចំណោមប្រទេសទាំង3 ឥឡូវនេះយើងគលែកមកចាប់អារម្មណ៍កិច្ចប្រជុំគំពូលអាស៊ាននៅថ្ងៃទី1នៅវិញម្ដងឧត្តមអ្នកតំណាងនៃដឹកនាំរបបសកភូមិបានដឹកមុខជាលើកទី1ក្រោយរដ្ឋាភិបាលយោធាទម្លាក់រដ្ឋាភិបាលស៊ីវិលស្របច្បាប់ក្នុងឆ្នាំ2021វត្ថុមានរបស់អ្នកតំណាងភូមិក្រៅក្របខណ្ឌនយោបាយក្នុងកិច្ចប្រជុំគំពូលអាស៊ាននៅប្រទេសឡាវនេះ គឺជាការបន្តជំហរដ៏គុយភ្ញាក់ផ្អើលរបស់របបសក្តិភូមិក៏ព្រោះថាភូមិរហកកំពុងធំថយអធិបុលចង្វាក់ចราบក្រុមប្រជាងលើសមរភូមិប្រយុទ្ធដូច្នេះហើយភូមិរគ្មានជំរុញអ្វីផ្សេងពីការងារមករកអាស៊ានឲ្យជួយដោះស្រាយបញ្ហាផ្ទៃក្នុងរបស់ខ្លួននោះទេ ប្រមុខការទូតរបស់ម៉ាឡេស៊ីដែលនឹងក្លាយជាប្រធានអាស៊ាននៅឆ្នាំ2025បានអះអាងនៅចំពោះមុខអ្នកកាសែតក្រៅជំនួបនៅថ្ងៃនេះថាភូមិត្រូវតែស្ដាប់ហើយត្រូវតែអនុវត្តដាច់ខាតនូវកិច្ចព្រមព្រៀងជាឯកតា5ចំណុចដែលអាស៊ានទាំងមូលនៅតែចាត់ទុកថាជាឯកសារយោងដែលមានសពលភាពរបស់អាស៊ានរីឯប្រមុខការទូតថៃបានលើកឡើងដែរថា ដំណឹងព័ត៌មានលោកអងចៅម៉ៅដែលជាเลขាធិការចន្ទ្រៃនៃกระทรวงកាបរទេសភូមិជាបានសុំការយោគយល់ដោយពញ្ញុលហេតផលថារបបសក្តិភូមិហើយកម្ពុជាយាមនាំយកដំណោះស្រ័យដោយសន្តិវិធីនៅក្នុងសេចក្តីព្រៀងនៃសេចក្តីថ្លែងការណ៍រួមដែលនាងខ្ញុំបានអាននៅមុននេះបន្តិចម្ដងឋានៈដឹកនាំក្រុមប្រទេសអាស៊ាននៅតែបន្តទទូចហៅឲ្យភៀកគីភូមិទាំងអស់ពិសេសរបបសក្តិតែម្ដង អត់ត្រូវតែបិទបិចប់ឲ្យខានតែបាននៅអង្គភាពរងសានៅកາງវាប្រហារទាំងអស់ដែលសំដៅទៅលើប្រជាជនស៊ីវិលភូមិសលត់ត្រង់រួចចុះបញ្ហានៅឯសមត់ចិនខាងត្បូងរួមទាំងបញ្ហាផ្សេងផ្សេងទៀតថាតើមេដឹកនាំកម្ពុជារបស់អាស៊ានបានលើកយកមកជជែកគ្នាដែរទេស្រីប៉ិចបាទអពិតហើយឧត្តមគេអាចនិយាយបានថា ស <g��> ម <laughs> <laughs> ្ដីមរឿងចំនួននៅសម្បត្តិចិនខាងត្បូងជាប្រធានបទមួយបានអាចខ្វះបានក្នុងក្របកិច្ចប្រជុំកំពូលអាស៊ានប្រជុំគុំភ្លេចថាចំនួនមួយនេះក៏មានជាប់ពាក់ព័ន្ធនឹងប្រទេសសមាជិកអាស៊ានខ្លះពិសេសវៀតណាមនិងហ្វីលីពីននៅក្នុងសេចក្តីព្រៀងនៃសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំកំពូលអាស៊ានថ្ងៃទី9តុល្លានេះក្រុមប្រទេសអាស៊ានបានលើកឡើងពីការប្រយុទ្ធបារម្ភតែក្តិននិងវិវាទនៅសម្បត្តិចិនខាងត្បូង តែទោះជាយ៉ាងណាក្រមប្រទេសអាស៊ានបានព្យាយាមប្រឹងប្រែងចોចចាសម្រាប់ឲ្យបាននៅบทដ្ឋានរួមមួយដែលមានក្រុមផ្សាឈានទៅកាត់បន្ថយភាពតានតឹងនៅសមត្ថចិនខန်းតំបងឲ្យក្រៅពីបញ្ហាសមត្ថចិនខန်းតំបងឧត្តមសំដំរឿងលុយឃ្លីឯខាងជើងក៏ជាប្រធានបដកៅដៅមួយទៀតដែលនឹងអាចលើកនៅក្នុងកិច្ចប្រជុំអាស៊ានបូក3ជាមួយចិនជប៉ុននិងកូរ៉េខန်းតំបងនៅថ្ងៃទី10តុល្លារស្អែកនេះដែរឧត្តម